អាយ៉ាតបន្ទាប់ទៀតអល់ឡោះបានមានបន្ទូលថាអ៊ីនណាមលមុមីនូនអ៊ីខ្វះពិតប្រាកដណាស់អ្នកមានជំនឿទាំងអស់ជាពុះមួយនឹងគ្នាចឹងពាក្យថាអ្នកមានជំនឿទាំងអស់ជាពុះមួយនឹងគ្នានេះវាមានន័យទូលំទូលាយណាស់វាមានន័យទូលំទូលាយណាស់ដោយសារអីដោយសារថាអល់ឡោះបានឲ្យងារថាជាពុះមួយនឹងគ្នានេះមិនមែនធម្មតាទេហើយពុះមួយនេះមិនមែនពុះមួយយើងកើតពីផ្ទៃម្ដាយទេមិនតពុះមួយក្នុងនាមជាអ៊ីស្លាមពុះមួយក្នុងនាមជាម្ចាស់តែមួយពុះមួយក្នុងនាមជារ៉ាសូលតែមួយពុះមួយក្នុងនាមជាអ្នកដែលប្រកាន់ច្បាប់ដូចគ្នានៅពុះមួយអ៊ីស្លាមចឹងធ្វើម៉េចក៏ដោយកុំឲ្យបាត់សារធាតុជាពុះមួយអ៊ីស្លាមនឹងគ្នាកុំអសោះកាលណាបាត់សារធាតុជាពុះមួយអ៊ីស្លាមនឹងគ្នាអត់មើលមុខគ្នាទេមានបញ្ហាអត់ចេះជួយគ្នាទេជួបអីមួយមួយរៀងរៀងខ្លួនអាហ្នឹងគឺជារឿងមួយដែលខ្សោយហើយកាលណាយើងមិនមានចងក្រងជាពុះមួយនឹងគ្នាដោយអ្វីដែលកូរ៉ានបានរំលឹកប្រាប់មានន័យថាយើងខ្សោយហើយហើយយើងចងចាំទាំងអស់គ្នាកាលណាយើងរៀងរៀងខ្លួនណាសត្រូវងាយក្នុងការធ្វើបាបណាស់អញ្ចឹងបានជានបីលោកប្រៀបធៀបថាការសម្បេះយ៉ាងប្រចាំសម្បេះយ៉ាងរួមនេះណាហើយលោកប្រៀបធៀបដូចជាពពែដែលដៃវងកាលណាពពែដែលដៃវងនឹងមានន័យថាឆ្កែចចកវាងាយនឹងធ្វើបាបវាងាយនឹងចាប់ស៊ីណាប៉ុន្តែបើនៅជាវងហើយជួយគ្នាមិនងាយទេដូចដែរប្រៀបធៀបដូចអ្នកសម្បះយ៉ាងប្រយមអាឃើញទេបើសិនជាយើងខុសមួយទាំងអស់ប្រយមអាមិនខុសដូចយើងទេអញ្ចឹងមានន័យថាយើងត្រូវស្របជាមួយនឹងមនុស្សភាគច្រើនដែលឈរលើប្រការពិតអញ្ចឹងបានជាអល់ឡោះរំលឹកនៅក្នុងចំណុចនេះថាអ្នកអ៊ីស្លាមគឺជាពុះមួយនឹងគ្នានេះគឺមិនតក់ត្រូវស្វែងយល់ឲ្យបានច្បាស់ថាពាក្យថាពុះមួយនឹងគ្នានេះដល់កម្រិតណាណែដល់កម្រិតណាយើងមើលអ្វីដែលអ៊ូឡាម៉ាបានលើកឡើងបកស្រាយបញ្យលប្រាប់យើងទាំងអស់គ្នាថាពុះមួយអ៊ីស្លាមនេះគឺសាសនាអ៊ីស្លាមគឺវាមានភារកិច្ចដែលត្រូវបំពេញឲ្យគ្នាទៅវិញទៅមកមួយគឺឲ្យឈ្មោះថាភារកិច្ចទូទៅនៅក្នុងសាសនាអ៊ីស្លាមមួយទៀតគឺពុះមួយក្នុងនាមជាអ្នកដែលគេថាភារកិច្ចកម្មសិទ្ធិរបស់បុគ្គលដែលត្រូវបំពេញអាមួយជាលក្ខណៈទូទៅជាលក្ខណៈទូទៅមានន័យថាម៉េចកាលណាពុះមួយអ៊ីស្លាមរបស់យើងឲ្យសាឡាមមកយើងត្រូវតែឲ្យសាឡាមវិញហ៊ុកុំមកវាណាវ៉ាយិបយើងឲ្យសាឡាមវិញអូម៉ារយើងដើរជួបមុខគ្នាម្នាក់ថាអស្សឡាមអាឡៃគុំយើងត្រូវតែបាត់សាឡាមវិញវ៉ាអាឡៃគុមុស្សាឡាមវ៉ារ៉ះម៉ាតុលឡោះតាអាឡាបរកាតុប្រសិនបើគាត់ថាខ្លីត្រឹមអស្សឡាមអាឡៃគុំយើងអាចថាលឹះនឹងបានវ៉ាអាឡៃគុមុស្សាឡាមវ៉ារ៉ះម៉ាតុលឡោះតាអាឡាបរកាតុហើយប្រសិនបើគេថាអស្សឡាមអាឡៃគុំរ៉ះម៉ាតុលឡោះតាអាឡាបរកាតុអត់កប់បីយើងឆ្លើយខ្លីទេយើងឆ្លើយពេញវ៉ាអាឡៃគុមុស្សាឡាមរ៉ះម៉ាតុលឡោះតាអាឡាបរកាតុហើយការឲ្យសាឡាមនេះណាមិនទៅមានអត្តន័យទូលំទូលាយណាវាជាការដូអើឲ្យគ្នាទៅវិញទៅមកចាំមើលមកណាអស្សឡាមអាឡៃគុមរ៉ះម៉ាតុលឡោះតាអាឡាបរកាតុមានន័យថាសូមសេចក្តីសុខកើតមានដល់អ្នកទាំងអស់គ្នាបាទទោះបីម្នាក់ក្រោយយើងប្រើរូបភាពភាសាអារ៉ាប់ថាប្រើជាលក្ខណៈពហុវចនៈទោះបីយើងឃើញបុគ្គលម្នាក់ក្រោយក៏យើងថាអស្សឡាមអាឡៃគុំសូមសេចក្តីសុខកើតមានចំពោះពួកអ្នកទាំងអស់គ្នាណាវ៉ារ៉ះម៉ាតុលឡោះវ៉ាបរកាតុហើយសូមអល់ឡោះផ្ដល់រ៉ះម៉ាត់ដល់អ្នកទាំងអស់គ្នាហើយនឹងមានបរកាតឃើញហើយនេះពរជ័យរបស់អ៊ីស្លាមណាដល់អ្នកឆ្លើយមកវិញយ៉ាងម៉េចវ៉ាអាឡៃគុមសាឡាមលឺអ្នកទាំងអស់គ្នាក៏សូមឲ្យសេចក្តីសុខបានដល់អ្នកដែរជូនពរគ្នាទៅវិញទៅមកឃើញទេវ៉ារ៉ះម៉ាតុលឡោះវ៉ាបរកាតុហើយសូមរ៉ះម៉ាត់របស់អល់ឡោះហើយនឹងបរកាតរបស់អល់ឡោះកើតមានចំពោះរូបអ្នកឃើញល្អហើយល្អណាស់
នេះគឺជាគេឲ្យឈ្មោះថាការស្វាគមន៍របស់អាហ្លុលយ៉ាណាស់គឺរបៀបនេះឯងអញ្ចឹងមានន័យថាអានេះគេឲ្យឈ្មោះថាហូគូកអាមគេហៅថាសិទ្ធទូទៅរបស់អ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមកាលណាគេឲ្យសាឡាមយើងបើយើងត្រូវឲ្យសាឡាមយើងវ៉ាប់សាឡាមវិញកុំលេងគេឲ្យសាឡាមអស្សឡាមុអាឡៃគុំរ៉ាហ្មាតុលឡោះវ៉ាបារកាតូងាកដឹងអានេះរៀងអន់ចិត្តពីមុនមានរឿងតិចតួចអត់យើងវ៉ាប់ឆ្លាមយើងទូសាអត់បានទេឃើញទេហើយកាលណាយើងមួយឲ្យសាឡាមមួយយើងវ៉ាប់សាឡាមអារម្មណ៍ដែលយើងកើតមានឧទាហរណ៍ថាវាមានបញ្ហាតិចតួចពីមុនមកណាស្រាលធាក់ថយមកវាស្រុតមកហើយបើសិនជាយើងបានចាប់ដៃគ្នាទៀតរបស់សាឡាមមកចាប់ដៃគ្នាទៀតអាកំហឹងមុំមុំគឺវាកាន់តែថយទៀតអញ្ចឹងនេះជារូបភាពមួយដែលនបីបានបញ្ជាក់នៅក្នុងហាទេមួយថាតើខ្ញុំបញ្យលខ្ញុំចង់ប្រាប់អ្នកចំណុចមួយដល់អ្នកឯងបើអ្នកឯងធ្វើទៅគឺអ្នកឯងខ្លាយជាអ្នកស្រឡាញ់គ្នារាប់អានគ្នាហើយបើកាលណាស្រឡាញ់គ្នារាប់អានគ្នាអ្នកឯងនឹងអាចចូលសួគ៌របស់អល់ឡោះហើយបើសិនបើសួរថាយ៉ារ៉ូស៊ូលឡោះស្អីទៅនបីថាអបសុសសាឡាមបៃណាគុំចូលអ្នកឯងឲ្យសាឡាមឲ្យគ្នាទៅវិញទៅមកអញ្ចឹងលិនសូមរំលឹកមួយទៀតចំណុចមួយទៀតថាតេតងនឹងបញ្ហាឲ្យសាឡាមនេះជាសុណាស់របស់នប៊ីយើងគឺជួបគ្នាយើងឲ្យសាឡាមយើងអាចចាប់ដៃគ្នាបានឃើញទេឬក៏បើសិនជាយូរយូរជួបគ្នាម្ដងបើតតវិញធម្មតាយើងឱបក្រសោបឱបអីគេហៅថាឱបខ្លួនគ្នាដើម្បីបង្ហាញអំពីមនោសញ្ចេតនាទៅណាអានឹងម្ដងមកកាលយើងធ្វើបានឧទាហរណ៍ថាអ្នកខ្លះក៏ទៅនេះដូចឥឡូវថាទៅទទួលអ្នកអ៊ុំរ៉ោះណាអីចឹងឃើញទេដល់មកវិញអូនឹករលឹកណាឲ្យសាឡាមសាឡាមអាឡៃគុំបើភ្ជាប់ទៅជាមួយចាប់ដៃហើយឱបរត់ទៀតម្ដងមកកាលចឹងបានអានឹងតុកនឹងតុកអីណាមីនឹងមីជារឿងរបស់គាត់អត់មានមនោសញ្ញាមនោសញ្ចេតនារបស់តុកនឹងមីអត់ទេអ្នកខ្លះអត់ទេគាត់អត់យល់ណាបើមីខ្លះក៏ធ្វើអាយីឬក៏តាក់លុតតុកខ្លះក៏ធ្វើអាយីហើយមិនមែនជាសាច់ញាតិមិនមែនជាគ្រួសារសោះប៉ុន្តែដោយសារអ្នកភូមិជាមួយគ្នាទឹកចិត្តណាអ្នកខ្លះទៅទៅវត្តស្លាមគ្នាខុសពេកគ្នាអត់បានទេនៅមីណាមីតអត់បានទេណាអត់បានទេទោះបីមីវិញចំណាស់យ៉ាងណាក៏ដោយឬក៏តក់នឹងចាស់យ៉ាងណាក៏ដោយថារេចាស់ចាស់អស់ហើយវាមិនគិតរឿងនឹងទេអត់ទេអ៊ីស្លាមអត់ទេណាត្រូវតែប្រកាន់ខ្ជាប់ជាប់សាសនាអ៊ីស្លាមអញ្ចឹងការដែលយើងជួបគ្នាក្នុងនាមជាពុំមួយអ៊ីស្លាមនេះទីមួយការឲ្យសាឡាមគ្នាត្រូវឲ្យសាឡាមនឹងតបស្លាមមកវិញហើយមិនគប្បីយកការស្វាគមន៍ណាមួយក្រៅពីអ្វីដែលអ៊ីស្លាមមកគប្បីប្រើទេបើយើងអ៊ីស្លាមដូចគ្នាដោយអ្នកខ្លះអត់ប្រើភាសាអ៊ីស្លាមអាឡៃគុំទៅប្រើភាសាសញ្ជាតិផ្សេងអ្នកគេប្រើដោយក្មេងៗឥឡូវដល់ក៏រៀនអង់គ្លេសដល់ក៏មានថាអ៊ីស្លាមអាឡៃក៏ជួបគ្នាក៏ហៅ Hello ទៅអីចឹងទៅណាហើយដល់មេខ្លះឥឡូវចេះ Hello ដែរបើចៅចេះ Hello ទៅហើយណែទៅអញ្ចឹងវិញមិនគប្បីទេបើយើងអ៊ីស្លាមនៅអ៊ីស្លាមយើងប្រើនៅអ្វីដែលអ៊ីស្លាមបានដាក់មកព្រោះអ្វីដែលអ៊ីស្លាមបានដាក់មកវាល្អជាងអ្វីទាំងអស់ដែលមាននៅក្នុងទុនយ៉ានេះដូចគ្នាដែរ Ziyaratul Marid គឺការទៅសិរះអ្នកឈឺសុណាស់របស់នប៊ីហើយជាប្រការមួយគេឲ្យឈ្មោះថាសិទ្ធដែលអ៊ីស្លាមត្រូវធ្វើជាមួយគ្នានេះពោះមួយអញ្ចឹងណាពោះមួយអញ្ចឹងមានន័យថាបើឃើញអ្នកឈឺឆ្លៀតពេលទៅលេងគាត់ហើយការទៅលេងអ្នកជំងឺនេះធ្វើឲ្យអ្នកជំងឺនឹងគាត់មានទឹកចិត្តមួយហើយគាត់អាចរឹងប៉ឹងនៅក្នុងការពង្រឹងស្មារតីរបស់គាត់ហើយបើសិនជាយើងគិតមើលបើសិនជារូបយើងក្តីកាលណាយើងឈឺយើងនៅតែម្នាក់ឯងណាតបប្រមល់មកតែបើមានមកគេមកសួរថាក្មួយអើយឬក៏ចៅអើយយ៉ាងម៉េចហើយរៀងដូចមានកម្លាំងមកអញ្ចឹងអ្វីដែលស្លាមបានដាក់មកនេះគឺវាស៊ីជ្រៅណាស់ប៉ុន្តែពេលខ្លះយើងអត់ចាប់អារម្មណ៍ថាគាត់ឈឺគាត់ទៅរំខានគាត់មិនមែនទេយើងមិនមែនទៅលេងរហូតដល់រំខានទេទៅលេងម៉ោងណាដែលយើងអាចទៅសិរះគាត់បានដើម្បីលើកទឹកចិត្តគាត់ហើយការទៅសិរះនេះអត់មែនថាគាត់ឈឺរាប់ឆ្នាំយើងទៅម្ដងអត់ទេឧស្សាហ៍ទៅប៉ុន្តែកុំទៅរហូតដល់រំខានអ្នកជំងឺអានឹងអត់បានទេ
យ៉ាអញ្ចឹងការទៅសិរះអ្នកជំងឺនេះគឺជាសុណាត់របស់នប៊ីយើងមូហាម៉ាត់សាឡាមហើយវាបង្ហាញអំពីលក្ខណៈចំពោះមួយនឹងគ្នាណាវ៉ៃតបាអ៊ុលយ៉ានាហ្សាហើយការដែលយើងទៅហែសាក់សពឃើញទេមិនតោះដែលយើងធ្លាប់ចូលរួមការហែសាក់សពនេះណាអានឹងសុណាត់របស់នប៊ីយើងមូហាម៉ាត់សាឡាមប៉ុន្តែយើងធ្វើឲ្យត្រូវសួរតើការហែសាក់សពតោះតោះដឹងត្រូវតែទៅហ៎ពួកជាកតបកិច្ចរបស់គាត់ប៉ុន្តែមីហូកុំមកវាជាការប្រសើរមីការហែសាក់សពគឺមិនត្រូវបានច្បាប់អនុញ្ញាតទេសម្រាប់ស្ត្រីភេទប៉ុន្តែបើក្នុងករណីវាចាំបាច់ឧទាហរណ៍ថាជាកូនជាប្រពន្ធជាអីហ្នឹងតែអញ្ចឹងវាចាំបាច់មែនទេត្រូវមើលខាងក្រោយគេបំផុតមានន័យថាអាជួរដែលគេនាំមកយកទៅហ្នឹងយើងនៅខាងក្រោយគេបំផុតខាងគេបំផុតអានឹងវាអាចថាវាមានការលើកឡើងតិចតួចដែលថាអនុញ្ញាតអញ្ចឹងណាពីព្រោះស្ត្រីគាត់មានលក្ខណៈមួយគឺចិត្តរបស់គាត់ទន់ណាអាធម្មតាការបាត់បង់មនុស្សម្នាក់ដោយតាមរយៈការស្លាប់នេះគឺគ្មានពេលជួបគ្នាទេណ៎ណាឲ្យតែគ្រួសារណាជួបប្តីប្រពន្ធណាជួបបញ្ហានេះគឺដឹងថាមានន័យថាអាការវាអីការស្រុតចុះនៃអារម្មណ៍នឹងវាធ្ងន់ណាប៉ុន្តែមិនមូលហេតុអីបើគេហាមមិនឲ្យទៅសារះកពុះដោយសារចិត្តគាត់ទន់ទៅដល់ជួនកាលយំស្រែកអីផ្សេងផ្សេងណាវាធ្វើឲ្យបរិយាកាសនៅកន្លែងនោះអត់ល្អទេអញ្ចឹងការដែលធ្វើដំណើរជូនមួយយប់ទៅនេះការហែសាកសពទៅនេះជាសុណ្ណះសម្រាប់មនុស្សប្រុសចាំបាច់ត្រូវទៅចូលរួមក៏ប៉ុន្តែយើងឃើញជាក់ស្ដែងតោះអសោតោឲ្យមីណែនាំមុខរហូតអានេះកំហុសរបស់យើងវាទៅជាមីឧស្សាហ៍ជាងក្នុងពេលដែលមីច្បាប់មិនកំណត់ឲ្យគាត់ទេចាយើងនាំនេះកែនឹងឡើងវិញមើលថាតោះតោះអាចឬក៏ថាឲ្យមិនដល់តោះពេកអីណាតោះក្មេងតោះអីចឹងណានាំនេះនាំសាកសពទៅហើយមីមកកុំនេះកុំឲ្យគាត់ចូលរួមហានាំសាកសពហើយជាអ្នកដឹកមុខទៀតអានឹងគឺកាន់តែឆ្ងាយដូចនេះដែរអ៊ីយ៉ាបាទុដាវ៉ាការឆ្លើយតបចំពោះការអញ្ជើញបើសិនបើយើងមានធុរៈអីទេឧទាហរណ៍អញ្ជើញយមូវ៉ាន់អញ្ជើញចូលរួមកម្មវិធីនេះកម្មវិធីនោះជាពិសេសគឺការកូនការចៅណាប្រសិនបើយើងឲ្យមានធុរៈអីទេវាយប់ត្រូវតែចូលរួមអានេះគឺជាគេថាអូខូវ៉ាក្នុងនាមជាពុះមួយនឹងគ្នាហើយបើសិនជាម្នាក់អត់ចូលរួមទេមានន័យថារៀងខ្លួនណាឃើញទេបាត់អាភិបជាពុះមួយនឹងគ្នាហើយពពួយនោះមួយនឹងគ្នាយើងធ្វើអីយើងធ្វើជាមួយគ្នាបើសិនជាតកកផ្ទះតកកនេះគាត់មានកម្មវិធីការយើងតនេយើងទៅចូលរួមហោខាងនេះម្ដងចុងភូមិខាងនេះម្ដងយើងតនេយើងនាំនេះមកចូលរួមត្រូវមានពេលវេលាដើម្បីលះបង់បើមិនចឹងទេបាត់អាស្ថានភាពមួយស្រឡាញ់គ្នាបាត់អស់ហើយហើយអ្វីដែលគ្រោះថ្នាក់លិននិយាយត្រង់ទៅចោះគឺបញ្ហានេះពេលដែលរៀបមង្គលការម្ដងនោះគេឲ្យមានកម្មវិធីជំនួសវ៉ាន់ជុំគ្នាដល់យើងនេះគឺថានាំអ្នកកែមកណាអាត្រង់ថាមកជួយគ្នាហើយជួយមានន័យថាជួយលុយជួយអី10000 20000ឬក៏4 50000អឡអហាំទៅឡាគឺដៃទលាយណា50000អីជួយការប៉ុន្តែមិនអង្គុយជំនួសមួយគ្នាទេបែរទៅជាសុំសំឡោទៅជំនួសនៅផ្ទះអញ្ចឹងរូបភាពនេះមូលហេតុអីបានជាខំមិនល្អព្រោះមកណាយមូវ៉ាន់នេះយើងយមូជុំគ្នាមិនតយមូជុំគ្នាទោះបីវាឆ្ងាញ់មិនឆ្ងាញ់ក៏ដោយយើងបានជួបគ្នាគ្នាជជែកគ្នាលេងប៉ុន្តែក៏និយាយដើមគ្នាជជែកគ្នាគ្នាស្រូវល្អមិនល្អមិនដែររស់ស៊ីនេះវាបានអញ្ចឹងហើយចុះបើមួយញឹងសំឡោពីរក៏ចាប់តផ្ទះខាងនោះញឹងក៏ចាប់តផ្ទះទៅរៀងខ្លួនបើបាត់អស់ហើយរៀបតុករៀបចោលហើយអត់មានបានអីហូបរូបភាពនេះជារូបភាពមិនល្អទេលែងថាមិនល្អទេព្រោះវាបាយបាក់គ្នាអស់ហើយលន្តគេថាបើសិនបើយើងរំលឹករឿងនេះពីតវៈរបស់យើងពីចំនួនមុនណាតកតកលិនអីឬសូថាដាំតែហើយហ្នឹងណា
ហៅគ្នាមកមកគាត់ប្រមាគាត់អង្គុយប្រាច់រហូតកដាកដាយប់គាត់ស្រឡាញ់គ្នាណាត្រឹមទឹកតែសោះហ្នឹងណាហើយដល់ឥឡូវយើងមានណាមានរហូតដល់ឡូអ្នកខ្លះរហូតដល់នំខេកអ្នកខ្លះអីអីសិនវិចអីទៅអីទៅជុំគ្នាអាមហូបទំនើបទំនើបណាហើយបាយទៅជាបាយគ្នាអានេះគឺមិនប្រសើរទេអញ្ចឹងយើងបើយើងជួបជុំគ្នាល្អហើយអ្នកខ្លះក៏គិតថាម៉េចគាត់ប្រើភាសាមួយថាអេគាត់ចំណាយ 10,000 20,000 ហ្នឹងគាត់ឲ្យបានមហូបខ្លះដើម្បីទៅហូបមួយគ្រួសាររបស់គាត់វាអត់បញ្ហាអីទេប៉ុន្តែវាជាមើលរូបភាពមួយថាតើចិត្តរបស់យើងយើងជួយគាត់ 10,000 20,000 ឬក៏ 50,000 ឬក៏ 100,000 រៀលដើម្បីឲ្យគាត់សម្រាលឲ្យគាត់ក្នុងការបានលុយបានការរៀបចំកូនចៅរបស់គាត់នេះតើយើងក្នុងនេះយើងស្រតកោះពុតប្រកបឬក៏យើងទៅទិញមហូបដើម្បីមហូបទៀតឃើញទេហើយដល់យើងលេងញ៉ឹងមកអត់ឈប់ញ៉ឹងហើយគ្នានោះជួនកាលរឿងរបស់វាត្រូវមកផ្ទះពីផ្ទះនេះវាគ្រប់ហើយ5ផ្ទះអត់ទាន់គ្រប់ហ្នឹងបើយកមកផ្ទះហើយសំលេះគោមួយវាថាគ្រប់ហើយអស់តែ 1,000 ទេចុះប៉ុន្តែអត់ទេដល់ទំលាប់ដូរទៅចឹងវាតែលគោ2ចុះបើមិនចឹងទេយកទៅច្រើននេះជាហេតុផលមួយថារូបភាពនេះគឺមិនប្រសើរទេអញ្ចឹងយើងវិលមកវិញថាបើសិនជាមានការអញ្ជើញចូលរួមក្នុងកម្មវិធីហើយអត់មានពាក់ព័ន្ធនឹងប្រកាសខុសអីទេយើងជាពុះមួយអ៊ីស្លាមត្រូវតែចូលរួមណាពួកនេះជាលក្ខណៈនៃពុះមួយនឹងគ្នាដូចគ្នាដែរគឺយើងជួយសម្រួលការងារផ្សេងផ្សេងជាពិសេសប្រសិនបើយើងឃើញបុគ្គលកដែលជាអ្នកមូស្លីមត្រូវគេធ្វើបាបទៅលើប្រការមួយដែលខុសគេបំពានលើគាត់យើងត្រូវជួយគ្នាអានេះគេហៅថាពុះមួយយើងត្រូវជួយគ្នាយើងមិនអាចថាទេឃើញពុះមួយអ៊ីស្លាមមួយគេធ្វើបាបទៅជន់បន្ថែមអត់ទេអត់ទេណាចឹងរូបភាពនេះក៏ដូចគ្នាដែរត្រង់ថាបើសិនជាទំនាស់ពីរអ្នកពុះមួយអ៊ីស្លាមពីរអ្នកហ្នឹងមានបញ្ហានឹងគ្នាចឹងបើកបើយើងឃើញថាកហ្នឹងខុសហើយខនេះវាត្រូវវាមានផោះតាងអីត្រឹមត្រូវបង្ហាញថាខនេះគឺស្ថិតលើប្រការត្រូវហើយកនេះជាប់សាច់ញាតិនឹងយើងយើងនាំគ្នាទៅកំត្រួតអ្នកខុសនេះគឺខុសហើយថ្ងៃក្រោយអល់ឡោះអត់ឲ្យបាត់ទេណាយើងធ្វើបាបអ្នកដែលត្រូវគេធ្វើបាបនេះយើងចូលរួមជាមួយនឹងអ្នកខុសមានន័យថាយើងធ្វើបាបអ្នកដែលត្រូវគេធ្វើបាបនេះបំពេញចឹងកន្លែងនេះត្រូវប្រុងប្រយ័ត្នបំផុតទៅចុងប្រុងប្រយ័ត្នបំផុតណាព្រោះប្រការសលឹមមួយតូចតាចនៅលើទុនយ៉ានេះវាអាចទៅជាទំហំនឹងរាប់រយដងនៅថ្ងៃគិយាម៉ាត់ចេះធ្ងន់ធ្ងរយ៉ាធ្ងន់ធ្ងរណាចេះធ្វើម៉េចយើងជួយអ្នកដែលទុនខ្សោយកុំឲ្យគាត់មានការលំបាកហើយដូចគ្នាដែរគឺយើងត្រូវតែជួយសម្រួលសម្រាប់ពុំមួយស្លាមនឹងគ្នាប្រសិនបើគាត់ពឹងពាក់បាទយើងឃើញថាការពឹងពាក់យើងឥឡូវនេះគឺមនុស្សមានការធាក់ថយណាដោយសាររវល់រឿងនេះខ្លួនពីមុនយើងមើលជាក់ស្ដែងពីមុនណាចាស់គាត់និយាយណាអមរចង់ស្ែងផ្ទះពីផ្ទះពីកន្លែងមួយទៅកន្លែងមួយគាត់ថាឥឡូវថ្ងៃនេះសូមអញ្ជើញតក់ជួយស្ែងផ្ទះគាត់ថាមកខ្មៅដីមកដើម្បីជួយគ្នាតែឥឡូវនឹងអសូរចឹងឯងដោយសារយើងជាប់រវល់ណាវាបាត់អាភាពជាពុះមួយនឹងគ្នាហើយលិនជឿជាក់ថាមេតក់ខ្លះគាត់បាននិយាយថាពេលដែលយើងចេញពីសម័យពលពតមកនេះថ្មីថ្មីណាកាលនឹងត្រីក៏សបោស្អីក៏សបោដែរគាត់ថាអត់មានការលក់ដូរអីទេរស់បានមកចែកគ្នាហូបបើឡូអត់ចឹងណាឃើញទេកន្លះគីឡូដឹងតែ 20,000 ចឹងអត់ទេមិនអាចពោះមួយបានទេគេវាបាត់ទេបាត់អត់ស្អាតទៀតហ្នឹងហើយប៉ុន្តែលក់ក៏លក់ចាស់ប៉ុន្តែកុំភ្ជាប់ទៅជាមួយក្នុងការកេងប្រវាញ់លើនឹងទៀតជួនកាលងប់តាំងពីបឹងមកនោះថារេទៅងប់ថ្មីថ្មីដល់ស្ងោររមឯកើតបើលួយអស់ទៅហើយចឹងកុំភ្ជាប់ទៅជានឹងបើថាលក់ដូរក៏លក់ចាស់ប៉ុន្តែយើងគិតយ៉ាងម៉េចឲ្យស្រាលសម្រាប់ពុំមួយស្លាមរបស់យើងពួកយើងជាអ្នកដែលក្នុងនាមជាពុំមួយនឹងគ្នាណាពុំមួយនឹងគ្នាហើយនៅមានចំណុចមួយចំនួនទៀតតកតងនឹងបញ្ហាបុគ្គលផ្ទាល់ទំនាស់រវាងបុគ្គលផ្ទាល់នេះសាសនាអ៊ីស្លាមហាមទី1កុំតមាត់គ្នាលើសពី3ថ្ងៃឲ្យសោះអត់បានទេដាច់ខាត
ដាច់ខាតអញ្ចឹងមានន័យថាបើសិនជាយើងជួបនេះតបស្លាមតបស្លាមនេះធម្មតាទៅកុំតមាត់គ្នាលើសពី3ថ្ងៃនៅពីហាមដាច់ខាតអានេះគេថាបុគ្គលនឹងបុគ្គលណាដូចគ្នាដែរយើងត្រូវតែគេហៅថាស្វែងយល់អំពីស្ថានភាពរបស់អ៊ីស្លាមដូចគ្នាឥឡូវឧទាហរណ៍ថាមីកឬខគាត់មានជីវភាពទូទាប៉ុន្តែបែរទៅជាទុកឲ្យពូមួយអ៊ីស្លាមយើងម្នាក់ទៀតដែលនៅជាប់គ្នាផ្ទះជាមួយគ្នាខ្វះម្ហូបអាហារហូបហើយយើងនេះថាអត់អីហ៎ឯងរឿងបងឯងអញបើរឿងបងអញអត់ទេអ៊ីស្លាមអត់ទេចែករំលែកគ្នាណាមិញចែករំលែកគ្នាព្រោះដើម្បីអីពួកយើងក៏សុខអ្នកជិតខាងយើងក៏សុខដែរអ៊ីស្លាមឲ្យមើលគ្នាចឹងពូពាក្យថាពោះមួយជាមួយនឹងគ្នានឹងគឺពិតមែនតែមិនមែនជាចេញពីម្ដាយតែមួយក៏ប៉ុន្តែវាត្រូវតែយកចិត្តទៅដាក់ចំពោះបញ្ហាទាំងអស់នេះរហូតដល់នបីយើងមូហាម៉ាត់សាឡាមបានណែនាំសាហបរបស់លោកថាពេលដែលដាំស្លនេះបង្កើនចំនួនលើសពីអ្វីដែលយើងត្រូវការដើម្បីចែកចាយដល់អ្នកដែលជិតខាងរបស់យើងចឹងដូចអ្វីដែលមីតកបានធ្វើយើងឃើញថាពេលខ្លះយើងដាំស្លយើងហុចឲ្យគ្នាមួយចានទៅឃើញលើសពីអ្វីដែលយើងហូបណាអានេះហើយជារូបភាពសន្តិកោះមួយដែលយើងធ្វើតិចតិចប៉ុន្តែភ្លេចខ្លួនថ្ងៃក្រោយយើងបានច្រើនមកហើយម្ដងមួយថ្ងៃយើងហុចបន្តិចទៅនៅនេះហុចទៅហុចមកអាហ្នឹងធ្វើឲ្យយើងនឹងអស់គ្នាអត់មានបញ្ហានឹងគ្នានេះយើងហុចទៅគេហុចមកឃើញជាលក្ខណៈពូមួយលក្ខណៈពូមួយណាចឹងកន្លែងនេះគឺត្រូវមានការយកចិត្តទុកដាក់ចំពោះបញ្ហានេះហើយយើងត្រូវជៀសឆ្ងាយបំផុតជាពិសេសនៅពេលបច្ចុប្បន្ននេះកុំយកអ្នកចិត្តខាងធ្វើជាសត្រូវតាមរយៈការវាយប្រហារគ្នានិយាយដើមគ្នាបន្តបង្អាប់គ្នារហូតដល់ខ្លាយទៅជាសត្រូវអ្នកខ្លះផ្ទះជាប់គ្នាអត់និយាយរកគ្នាអញ្ចឹងជាប់គ្នាក៏អត់ស្ដីរកគ្នាដល់ពេលមានបញ្ហាអត់បានណាជួយណាទេអត់ហើយយើងមិនអាចចោលគ្នាបានទេមិនតមិនអាចចោលគ្នាបានទេកុំគិតថាទេលិនមានលិនអត់ពឹងណាអត់ទេឃើញភាសាមួយគេនិយាយថាសូមបីតែស្ដាច់ក៏នៅខ្វះអំបែងសូមបីតែស្ដាច់ក៏ខ្វះនេះខ្វះនោះដែរអញ្ចឹងយើងត្រូវការពឹងពាក់គ្នាទៅវិញទៅមកអត់អាចណាមួយរំលងណាបានទេខ្ញុំថាទេលិនទូធាហើយឬក៏លិនមានអំណាចហើយអត់ត្រូវពឹងអ្នកទេអត់ទេពេលដែលអ្នកមានអំណាចឈឺអ្នកណាជាអ្នកដែលយកទៅពេទ្យពេលដែលអ្នកមានឈឺតើអ្នកណាជាអ្នកដែលយកទៅពេទ្យគឺមានតែអ្នកជិតខាងនឹងឯងដែលជួយគ្នាយ៉ាអញ្ចឹងកន្លែងនេះគឺអ៊ីស្លាមបានណែនាំយើងនៅអ្វីដែលធ្វើឲ្យយើងរស់នៅក្នុងសង្គមនេះគឺมันមានបញ្ហាគឺតាមរយៈដែលអល់ឡោះរំលឹកតាមបាញ់មិញថាអ៊ីនណាមលមុមីនូណៃអ៊ីខ្វ៉ាប៉ុណ្ណោះអ្នកមុមីនទាំងអស់គឺជាពូមួយនឹងគ្នាអល់ឡោះបានបន្តទៀតថាហ្វាអូសលីហូបៃណាអខវ៉ៃគុំចូលអ្នកទាំងអស់គ្នាដោះស្រាយរវាងពូមួយទាំងពីរប្រសិនមកមានបញ្ហាឃើញទេអត់ឲ្យទៅកាន់ជើងនេះទេឲ្យទៅដោះស្រាយនេះបើសិនជាមានបញ្ហាទៅដោះស្រាយទៅឈលលើភាពយុត្តិធម៌ហើយអល់ឡោះបានរំលឹកអាយត្តិនេះគឺថាដោយប្រើបន្ទូលថាអខវ៉ៃគុំរវាងពោះមួយរបស់អ្នកទាំងពីរឃើញទេអល់ឡោះបានបន្តទៀតនៅវត្តកុលឡោះលអលគុំទុរហមូនចូលអ្នកខ្លាចអល់ឡោះណាមានន័យថាច្បាប់អល់ឡោះទាំងអស់ដែលបានដាក់នោះចូលអ្នកខ្លាចលអលគុំទុរហមូនសង្ឃឹមថាអ្នកទទួលបានរហម័តពីអល់ឡោះជាម្ចាស់អញ្ចឹងមានន័យថាបើសិនជាយើងធ្វើតាមគោលការណ៍ដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់យើងនឹងទទួលបានរ៉ះម៉ាត់ពីអល់ឡោះសុបហានតាឡាជិះមិនផុតត្រូវតែបានពីរ៉ះម៉ាត់អញ្ចឹងយើងសរុបសេចក្តីមកវិញដោយសារពេលវេលារបស់យើងគឺមានកំណត់នេះគឺសរុបសេចក្តីមកវិញថាសូមពុំមួយអ៊ីស្លាមទាំងអស់ប្រសិនបើមានបញ្ហានឹងគ្នាគឺដាក់ការយោគយល់គ្នាឲ្យបានច្រើនហើយដោះស្រាយដល់ប្រកាន់ភាពយុត្តិធម៌ហើយកុំកាន់ជើងអ្នកខុសឲ្យសោះនោះបានរកច្រកឃើញប្រសិនបើយើងកាន់ជើងដល់ខុស
នៅឌុនយ៉ានេះយើងអាចឈ្នះបានតែថ្ងៃអាគីរ៉ាតមិនអាចឈ្នះបានទេណែនៅពីយើងមូហាម៉ាត់សាឡាមក៏បានបញ្ជាក់នៅក្នុងប្រសាសន៍របស់លោកមួយថាប្រសិនបើមានមនុស្សពីរនាក់មកហើយមានម្នាក់នោះគាត់និយាយប្រកែហើយគាត់មានផុសតាងរបស់គាត់តឡាការគេកាត់ឲ្យនៅនឹងឈ្នះហើយក៏ប៉ុន្តែនប៊ីបានផ្ដាំថាប្រសិនបើអ្នកដែលខ្លួនឯងឈ្នះនេះដឹងថាវាមិនមែនជាកម្មសិទ្ធិរបស់ខ្លួនឯងទេពេលដែលខ្ញុំឲ្យតអ្នកឯងប្រៀបបានជាខ្ញុំឲ្យភ្លើងមកដុំតអ្នកឯងឃើញទេចឹងនៅដុនយ៉ានេះយើងថាយើងឈ្នះក្តីហ៎ប៉ុន្តែរឿងពិតវាមិនមែនជារបស់យើងចឹងអាការឈ្នះនេះនប៊ីបានប្រៀបធៀបថាដូចជាយើងឲ្យភ្លើងមកដុំតអ្នកឯងចឹងចឹងមានអីល្អអត់ល្អទេអត់ល្អទេឃើញទេយើងមើលគំរូល្អរបស់សាវ័ននប៊ីយើងមូហាម៉ាត់សាឡាមគឺសៃណាលីសៃណាលីកាលសម័យរបស់គាត់គាត់ជាថ្នាក់ដឹកនាំមានតែគាត់ជាអ្នកដឹកនាំប្រទេសក្រោយគេបន្ទាប់ពីអាប៊ូបាកាអ៊ូម៉ាត់អូស្មានតោះមកសៃណាលីនៅពេលនោះគាត់បាត់អាវរបស់គាត់មួយអាវក្រោះរបស់គាត់គាត់បាត់មួយគាត់បាត់អាវក្រោះរបស់គាត់ហើយមានជនជាតិយ៉ាហូឌីយូវីសនឹងជនជាតិយ៉ាហូឌីនឹងគាត់រើសបានដល់ថ្ងៃមួយដើរកាត់មុខគ្នាទៅសៃណាលីក៏ស្គាល់អាវរបស់គាត់គាត់ទៅចាប់យកអាវនោះថានេះជាអាវរបស់ខ្ញុំហើយយ៉ាហូឌីម្នាក់ហ្នឹងក៏ប្រកែកថាអត់ទេជាអាវរបស់ខ្ញុំឃើញទេអញ្ចឹងសៃណាលីជាមួយនឹងបរិសម្នាក់យ៉ាហូឌីនេះក៏នាំគ្នាទៅជួបតុលាការរបស់គាត់សម័យនោះហើយក្នុងនាមគាត់ជាថ្នាក់ដឹកនាំប្រទេសប្រៀបបានដូចជានាយកដែលធំជាងគេណាបើថាប្រធាននៃប្តីក៏ប្រធាននៃប្តីហ្មងអញ្ចឹងក៏ធំជាងគេប៉ុន្តែគាត់នាំយ៉ាហូឌីនឹងទៅជួបកៅតឡាការឈ្មោះស៊ូរេសហើយតឡាការគេសួរឯងសួរថាឥឡូវរឿងវាយ៉ាងម៉េចសៃណាលីថាអាវនេះអាវរបស់ខ្ញុំខ្ញុំបាត់ហើយដល់ពួកឯងជនជាតិយ៉ាហូឌីនឹងគាត់ថាអត់ទេអានេះជាអាវរបស់ខ្ញុំអញ្ចឹងតឡាការនេះគេសុំឲ្យសៃណាលីបង្ហាញផោះតាងថាណាមានឯងមានអីជាផោះតាងដើម្បីអាងថានេះជាអាវរបស់អ្នកហើយក្នុងនាមតឡាការនេះជាកូនចៅរបស់សៃណាលីទេអញ្ចឹងអីសៃណាលីជាមេគាត់មិនប្រើសិទ្ធិរបស់គាត់បំពេញច្បាប់ទេដល់ពេលសួរអញ្ចឹងទៅសៃណាលីគាត់រកអីក្រៅពីគាត់ស្គាល់ក៏មានផោះតាងណាបង្ហាញក្រៅពីគាត់ស្គាល់អានេះជាអាវរបស់គាត់អញ្ចឹងគាត់ថាគាត់អត់មានផោះតាងក្រៅពីអ្វីដែលគាត់ស្គាល់នឹងទេហើយដល់យ៉ាហូឌីនេះស្បត់ថានេះជារបស់គាត់អញ្ចឹងគេឲ្យទៅលើអ្នកដែលស្បត់បត់ថាជារបស់គាត់ឲ្យទៅសៃណាលីអត់តបអីទេជនយ៉ាហូឌីម្នាក់នេះគាត់យកអាវទៅដល់កដៅបដាគាត់គិតថាថ្នាក់ដឹកនាំប្រទេសហើយនាំទៅជួបតុលាការរបស់គាត់ដោយគាត់មិនប្រើសិទ្ធិទាំងអីទាំងអស់ហើយនៅពេលដែលតុលាការរបស់គាត់នេះសុំផោះតាគាត់អត់មានគាត់សុខចិត្តនៅស្ងៀមនេះហើយជាអ្វីដែលឥស្លាមនេះគឺមាននេះហើយគឺជាចំណុចដែលល្អបំផុតរបស់សាសនាឥស្លាមអញ្ចឹងគាត់វិលមកវិញយ៉ាហូឌីនេះណាគាត់វិលមកវិញមកជួបតុលាការថាខ្ញុំសុំចូលឥស្លាមព្រោះនេះមិនមែនជាអាវរបស់ខ្ញុំទេជាអាវរបស់សៃណាលីទេឃើញទេចឹងសៃណាលីថាណែឯងយកចោះឲ្យមកអត់ខឹងទេយ៉ាងនេះថាឲ្យយកចោះចឹងតាមរយៈប្រកាន់នភាពយុត្តិធម៌នេះមានអ្នកចូលអ៊ីស្លាមណាឃើញអត់ប៉ុន្តែសួរតឡាការនេះគាត់ខុសឯងគាត់អត់ខុសទេពួកផោះតាងបង្ហាញថាសៃណាលីអត់មានផោះតាងដល់ម្នាក់ទៀតគាត់ថាគាត់មានផោះតាងចឹងសម្រាប់យើងនៅលើទុនយ៉ានេះក៏ដូចគ្នាដែរបើសិនជាយើងឈ្នះក្តីចំណុចណាមួយឧទាហរណ៍រឿងដីរឿងអីក៏ដោយរឿងដីហ៎ដីនេះរបស់លិននេះមិនមែនរបស់លិនដល់កាត់គេកាត់ឲ្យយើងឈ្នះតែយើងដឹងខ្លួនឯងថានឹងមិនមែនរបស់យើងទេឲ្យគេវិញទៅកុំទុកនេះជាភ្លើងប៉ិនមនុស្សយើងវាអត់អញ្ចឹងណាណែវាច្រើនអញ្ចឹងឃើញទេបានមកសុបាយព្រឹបតែអត់ទេអល់ឡោះអត់ភ្លេចទេណាមិនទៅអត់ភ្លេចទេអញ្ចឹងនៅទុនយ៉ានេះទីមួយទេមកចំអាមថ្ងៃគេយ៉ាម៉ាត់ទៅអល់ឡោះឲ្យ7ជាន់មេឃ7ជាន់ដីសកាត់លើយើងតែយើងប៉ិនមកហើយអមតៈអត់មានស្លាប់ទេ
បើនៅស្រែកនៅនៅស្រែកនៅអីតាមឈ្មោះនេះគឺអមតៈអត់មានបាទអញ្ចឹងកន្លែងនេះលិនរំលឹកខ្លួនឯងក៏ដូចជាពុះមួយអ៊ីស្លាមថាអ្វីដែលអល់ឡោះបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នានេះគឺសំដៅថាពុះមួយអ៊ីស្លាមពិតមែនដែលយើងមិនមែនចេញពីផ្ទៃតែមួយប៉ុន្តែយើងបានស្ថិតនៅលើច្បាប់តែមួយគឺច្បាប់របស់អល់ឡោះហើយនឹងដឹកនាំដោយនបីយើងមូហាម៉ាត់សុលឡាហ៍អាឡៃហ៊ីសឡាមចលនសូមការបញ្ចប់ទោសៀននេះប៉ុណ្នេះហើយយើងបន្តអ៊ីសាឡោះនៅពេលក្រោយទៀតនៅអាយ៉ាត់បន្ទាប់ហាដាវ៉ាសុលឡាហ៍នបីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហាប៊ីអ៊ីចម៉ាអ៊ីនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោហ៊ីតាអាឡាវ៉ាបារកាតូ